ដែរក្រុមទី1មកយកអ្នកនរគ្នាពីមេរៀនទី1តាមពួរអតិសនីជំនួសបន្តគឺលោកក្រុមរបស់គេមកយកពីចំណុច1តាមពួរអតិសនីតាមពួរនៅអនុភាពអតិសនីមួយជាមួយតាមពួរអតិសនីយកម្ដងសូមឲ្យសមាជិកក្រុមខ្ញុំអាចចាត់វិលនិយមណៃតាមពួរអតិសនីជាគ្រឿងអតិសនីដែលទទួលតើតួស៊ីក្នុងរយៈពេល1នាទីដើម្បីបំលែងធម្មពលអគ្គិសនីនោះទៅជាធម្មពលផ្សេងផ្សេងទៀតចំណុចពេកហើយធម្មពលអគ្គិសនីមានប្រភពមកពីរោងចក្រអគ្គិសនីធម្មពលទឹកហូរធម្មពលខ្យល់នឹងថានៅបានមកពីធម្មពលប្រាក់នេះគឺជារូបភាពតែចំណុចពីរខ្ញុំអានមកហ្នឹងអញ្ចឹងខ្ញុំទេឲ្យលើសមាជិកគ្រប់អាហ្នឹងទី1ធម្មពលព្រះអាទិត្យធម្មពលព្រះអាទិត្យឧទាហរណ៍ថាយើងខោសូឡាអានៅពេលដែលយើងខោសូឡាទៅហើយយើងហើយធម្មពលព្រះអាទិត្យហ្នឹងវាជះមកវាអាចធ្វើឲ្យសូឡាណាស្រូបយកធម្មពលព្រះអាទិត្យដើម្បីបង្កើតទៅជាធម្មពលអគ្គិសនីហើយរូបទី2ធម្មពលកម្លាំងធម្មពលកម្លាំងខ្យល់ធម្មពលកម្លាំងខ្យល់នេះដូចហ្នឹងអាកង្ហាហ្នឹងមានតែពេលដែលវាអាកង្ហាហ្នឹងវាមានច្រើននៅតែកន្លែងដែលវាដាច់សញ្ញាហ្មងណាហើយតែពេលដែលវាខ្យល់វាអាចវល់ឲ្យបំលែងទៅជាធម្មពលអភិសនីដូចជានេះអាហូបហ្នឹងចឹងវាបំលែងទៅខាងទៅជាធម្មពលអភិសនីយ៉ាង3ដាក់3ប្រើប្រាស់ហើយទី3ធម្មពលកម្លាំងទឹកហូរនៅពេលដែលធម្មពលកម្លាំងទឹកហូរអាហ្នឹងមានជាទំនងមួយថាវាអរពេដែលទឹកហូរខ្លាំងទៅវាបង្កើតបានទៅជាកម្លាំងធម្មពលអតិសនីមួយដែរហើយឆ្លងទី4រោងចក្រអតិសនីរោងចក្រអតិសនីវាសំខាន់បំផុតគឺវាអាចផ្ដល់ធម្មពលអតិសនីទៅឲ្យគ្រប់ទីកន្លែងទាំងអស់សម្លួតើយើងត្រូវប្រើឧបករណ៍អ្វីដើម្បីវាស់ថាពួរអគ្គិសនីស៊ីដល់គ្រួសារបើ2តើអង្គការអគ្គិសនីជាឧបករណ៍កត់ត្រាថាពួរអគ្គិសនីគិតជាអ្វី3តើ1គីឡូវ៉ាត់ម៉ោងស្មើនឹងប្រមាណសូមជួយអ្នកទាំងអស់គ្នាសូមពុទ្ធាសាក្រុមដើម្បីរកចម្លើយអ្នកចាំ